កងកងស្រឡាញ់តិចតិចអត់ ស្រឡាញ់ មានអីមកម្ណាស់ម្នាង ទោះមានអារម្មណ៍ដែលលេក៏បងនៅស្រឡាញ់អូនដែរ ពេលរលំក្នុងរលាចឹងមកមិនប្រែទៅណាបងសង្ខាស្មានស្នេហាតែចរណៃមានមេឃដីធ្វើជាសា មនុស្សប្រុសក៏ប្រើប្រាស់ជាមួយនឹងម៉ាស់បិទមុខហង 3 in 1បានដែរវិធីប្រើប្រាស់ងាយងាយមែនតើ step ទី1គឺជាសន្លឹកម៉ាស់អ្នកដែលគាត់ទៅតែផ្ដាច់លេលាយមុខរោលលាកក្រហមអីហ្នឹងប្រើទៅគឺត្រូវហ្មងបិទលើស្បែកមុខគឺត្រជាក់មែនតើទុកចោលរយៈពេល15នាទីបកចេញមកវិញបងប្អូនបាច់លាងទឹកទេហើយស្បែកមុខយើងឡើងទន់ហ្មងចូលមកដល់ step 2គឺជាប្រភេទទឹកតប់យកមកលាបម៉ាស្សាលើមុខថ្នមថ្នមអញ្ចឹងមកហើយចូលមកដល់ step ទី3ដែលជាប្រភេទគ្រីមទឹកមាត់ខ្យងប្រើឲ្យស្បែកមុខឡើងហាប់តឹងណែនអាឡងក្មេងជាងវ័យជូនជាមួយនឹងគុណភាព កយបើគេខ្ញុំចូលផ្ទះ អឺហើយមកពីណានេះស្រីស្រីនៅក្នុងប្រព័ន្ធខាងក្រៅនេះឥឡូវចេះសុំដោះដូរកងកងសារភាពស្នាយតៃតៃមួយលឿន អាតៃអញស្រឡាញ់ហើយអាតៃអញស្រឡាញ់ហើយ អេប្រូជាម្ដងជិមលេងឲ្យលឿនអលេងមកសុំថាមួយអលេងមកសុំថាមួយ បាបងស្រឡាញ់អូននឹងកូនបាបងស្រឡាញ់អូននឹងកូន មួយរយៈនេះអ្នកគ្នាប្រហែលជាបានដឹងហើយថាខ្ញុំគឺថារវល់ថតរឿងខ្លាំងមែនទែនមកដែរមានពេលទៅផ្សារទៅទិញកៅអៅទិញអី shopping ដូចគេទៅអ្នកគ្នាប៉ុន្តែមានតែ comment ខ្ញុំថាបងកុយមកបានកៅអៅស្វេខុសស្វេមកពីណាលុយលុយមកណាខ្ញុំប្រាប់កន្លែងមួយអ្នកគ្នាកន្លែងហ្នឹងគឺថាជាលក់តម្លៃបោះដុំធូរថ្លៃយើងហ្មងទៅអ្នកគ្នាទិញមួយពេលគេគិតតម្លៃបោះដុំឲ្យដែរអ្នកគ្នាខ្ញុំគិតតែខ្ញុំចង់មកនៅទាំងអស់គ្នាខ្ញុំទៅគឺថាទិញទៅអត់ខំម្ដងទៅលុយកប់ហ្មង គាត់តែអ្នកគ្នាចូលទៅ download app Loda ហើយជ្រើសរើសរូបភាពដែលអ្នកគ្នាស្វែងរកចង់រកអីវ៉ាន់មួយណាខ្ញុំវិញមករើសរកខោអាវស្វេកស្វេកដូចខោអាវក្នុងហ្នឹងអញ្ចឹងតម្លៃវាគឺថាសមរម្យខ្លាំងមែនទែនខ្ញុំមិនមែនតែកំងតែខោអាវទេសូម្បីតែកាមេរ៉ាឬក៏ដងថតដងអីគឺខ្ញុំកំងពីក្នុង app Loda ទាំងអស់ហ្នឹងហ្មងបើសិនជាអ្នកគ្នាអត់ចង់ scan រូបភាពទេអ្នកគ្នាអាចវាយជាអក្សរបានយើងពេញចិត្តមួយណាយើង select ជ្រើសរើសហើយកំងហ្មងទៅអ្នកគ្នាអូតម្លៃវិញគឺធូរថ្លៃខ្លាំងមែនទែនអញ្ចឹងហើយពួកខ្ញុំជាអ្នកថតអញ្ចឹងគឺពួកខ្ញុំត្រូវការឧបករណ៍ច្រើនខ្លាំងមែនទែនអញ្ចឹងអត់មានពេលទៅទិញអីនិយាយញ៉ៃច្រើននេះមានតែ app Loda ហ្នឹងមួយគឺថាអូយសប្បាយចិត្តខ្លាំងហ្មងមួយទៀតនៅមានតែឆ្ងល់ថានៅពេលអីវ៉ាន់មកដល់ហ្នឹងទៅយកនៅណាយល់ទៅគឺថា Loda ហ្នឹងគឺមានសាខា400សាខាអ្នកគ្នាច្រើនខ្លាំងមែនទែនមានទូទាំងប្រទេសគ្រប់ខេត្តមកអ្នកគ្នាកន្លែងណាក៏មានដែរអីវ៉ាន់ខុសសាយខុសម៉ូដអីគឺសំណង100%មុនទិញហ្នឹងគឺគេមានជួយឆែកពិនិត្យមើលមកអ្នកគ្នាគឺថាអត់គិតសេវាអត់គិតលុយអត់គិតអីទាំងអស់ហើយសម្រាប់ការបញ្ចូលលុយវិញគឺថាមានធានាក្នុងស្រុក ABA វិញអីអូយមានទាំងអស់អ្នកគ្នាស្អីក៏មានដែរសម្រាប់អ្នកដែលគាត់មាន ABA អាចចូលទៅកន្លែង ABA QR នេះហើយវានឹងចេញជា QR ឲ្យយើង scan នេះគាត់ scan ភ្លាមគឺថាលុយចូល Loda ភ្លាមកាន់តែពិសេសទៅថ្ងៃទី18ខាងមុខហ្នឹងគឺថាមានការ free ដឹកពីចិនមកខ្មែរថាអ្នកគ្នាទិញ20កញ្ចប់30កញ្ចប់100កញ្ចប់ទេគឺគេដឹកទាំងអស់ហ្មងតែក្រោម3គីឡូសម្រាប់តែថ្ងៃទី8 18ហើយនិង28ជារៀងរាល់ខែអត់ទាន់អស់ទេអ្នកគ្នាឥឡូវ Loda ហ្នឹងគឺមានអីវ៉ាន់មានក្នុង stock ទៀតកំងភ្លាមបានភ្លាមហ្មងតែចាំរយៈពេល20នាទី30នាទីគឺបានអីវ៉ាន់ភ្លាមភ្លាមចង់ចេះទិញអីវ៉ាន់គ្រាន់ចុចចូល link ហើយចុះឈ្មោះហើយ chat ចូល page ទៅណាអ្នកគ្នាមិនទាន់អស់ទេសំខាន់គឺថាមានឱកាសជារង្វាន់ជាច្រើនទៀតនៅចាំអីទៀតចូលទៅ download app Loda ម្នាក់មួយទៅ។